សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរយើងមកលេងហ្គេម CarX Street ម្ដងហើយហ្គេម CarX Street នេះយើងលេងលក្ខណៈត្រីបឡានហើយប្រភេទហ្គេម CarX Street នេះបងប្អូនទាំងអស់គ្នាអាចដោនឡូតយកមកលេងនៅក្នុងទូរស័ព្ទ Android ឬក៏ iPhone គឺគេចាប់អារម្មណ៍លេងទៅលើហ្គេម CarX Street នេះតែម្ដងនឹងហើយអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបងប្អូនអាចមើលទៅថាការលេងហ្គេមរបស់ខ្ញុំគឺហ្គេម CarX Street នេះវាយ៉ាងម៉េច